จะจุดสูเลิกวันนี้จะแล้ววันนี้แค่นี้มินกิตยุมันแต่ได้ละโลกบางมาดอลไข่ซิมเรียบให้บานอนุญาตไอซาระปอร์มินทำไมจุดสุพีอัมพีสิบเพลทำไมได้โลกเชียสหประเทศญี่ปุ่นจมวยนังโลกซัฟอาตละจำนวนจึงท่านก็ซาบดานก็จำปาขยมบานอันจอบได้ปันตายมันตอนลมอัตเตกแต่ก่อนนั้นดังลำซาคลาคลาในขนมในขนมสิบเพลนี่ได้โลกที่ยิ้มเรียบร้อยปีประวัติในการก่อการในนโกจำปาให้นังการกรุบกรองปีสไลมาจำนวนตัวมือจำนวนก็โดยจีปัญหาสงครามในขนมให้การวิตีปีบรรดาประเทศยึดทางมาจำนวนเพื่อไอ้นโกจำปาบัดบองต่างสังในศตวรรษที่19เมนเทนเตอร์ยังจังดังทัดปีกูบ่มน้องกูบ่โลกมันติ๊กบ้านให้ตะบงให้ไอ้บ้านโลกจองกรองสิบเพลินหลายจ้ะบัดออกคนเฉินแต่ตรงจมูกหนึ่งสาวดาในการเรียบจอมสิบเพลินนี่ตะบงไล่ขนมเนียมชิมชินเนี่ยสลายประวัติศาสตร์มันเนี่ยยังมันแม้นเธอโยดังตามปีประวัติศาสตร์บ่ประเทศยังเดียยังก็เธอโยดังปีประวัติศาสตร์บ่ประเทศขบายคางเราโหดอารยประเทศมาจำนวนในช่างปียังก็ยังบานโยดังให้เป็นแต่ยังก็เล็กเมื่อประเทศจุ่มวิญญาณประเทศไทยประเทศเวียดนามหรือก็ประเทศลาวยังอาจงี้สัวโรคอัตบอดหรือก็เอกสารสารเชื่อมปีปุกวดได้เสียชีพิษายังปัญหาวิธีอากุศลเอกสารได้ในยังปีนโกจามคือสั่งแต่อดเมียนสอดแต่มาดองมาตัวซับไงนี่ยังเมียนเนี่ยประวัติศาสตร์ยังมาจำนวนกรอนแต่บรรโจในคลาในโปรเดเมียนปีนโกจามโจตะขนองสิเพอระบบปุกวดปัญหาบ่ยังจังยุลใช่ป่ะปีศาจดานโกจามยังในแต่อดเมียนเอกสารชีพิษาขมายสอดแต่มาดองโดยเฉพาะช่วงไต่แต่จมูกร้อนเอามัดแพะได้ชนะสลายเชียวจนเชียจามนั่งกวดเฟื่ออัตบอดนั่งการจมูกร้อนนู้ตามปัตเตอร์เจตแต่จมูกร้อนชราชนะมาหายผู้กวดก็เจตแต่รงจำมือออกกาละอนั่งวิอัดใจมาดอลซะเราดอลชนะนี้ช่วงบานจูบมวยลูกครูชาฟอับตุลละได้กอดชนะสลายเชียวมารูปได้กอดบานจะเจมือช่วงปีกาเฟื่อเอกสารหนึ่งไอ้ขนมเนียมช่วงตามปัตเตอร์เหมือนแมนชนะจุดเดียประวัติศาสตร์จามเต้ก็บรรดาช่วงบานช่วยกอดในขนมกาตรุษปินเด็ดเตียงตัวจมูกหนึ่งเอกสารโยงได้ยังโยงมาประในขนมสิเพลนี่โดยเฉพาะตัวในตีระบบช่วงในขนมการเรียบจอมสิเพลนี่ตีมุ้ยกรอนแต่เรียบจอมอัตบอลนั่งเอาวิมีนเพียบปิงเล้งหนึ่งซอมสอบในขนมในประวัติศาสตร์มีในทางวิตรัมเตอร์ตามลำดับลำดอยตั้งปีกากอการนโกปีชนามมุ้ยแต่ชนามมุ้ยปีริมุ้ยตะริมุ้ยนั่งเอาบานตรัมเตอร์ให้เอาไว้ในยังทั่วโกบ่มน้องสำคัญมุ้ยเทียดยังก่อเกิดขาในขนมประเทศกัมพูชียังมีจนเชียจานชัดได้เหมือนเดิมให้จนเชียจานมันแม้เชียจนเชียเพียติมุ้ยได้สงัดกำบังเกี่ยวกับดังไงเนี่ยนะก็สควอลได้ปัญหายังสควอลผู้กวดยังสควอลหักกุมผู้กวดปัญหายังอัดสควอลสาวดาบอกผู้กวดให้เอาไว้เดี๋ยวคุยสับสได้คือสมบัติแต่จนเชียจานทุนไอ้นั่นก็มันบานสควอลสาวดาทุนไอ้ได้พี่ปลุกยังอันมีเอกสารสอโดยเฉพาะยังบานไปพิจารณาคนี้ให้ยอดสำหรับไทยยังดังผลิตสิเพลนี่เหมือนกับบาลเชียโปรดเมียนบุรธานวิคือสำคัญคือขอในจังเอากูได้จมูกยังคือจังเอาจนจิตจามสวายโยนลำปีประวัติศาสตร์คนเองตามระยะสิเพลได้มีการตกจัดบานเชียงการสดับประวัติศาสตร์ตามใบเรื่องนิเตียนต่อเนี่ยได้ยังกึศทัดไงมุ้ยหนังบัดบองปีศาจกลุ่มเตอร์บ้าได้เลยในเยปีดามจังคือของว่าเอกสารแตงปีศาจบอเตสิพิซซ่าขมายมีจำนวนก็มันเซอร์จีเซปีประวัติในนโกจำปาแต่การสลายเชียวโรเอกสารยงตุ่มรอมาเซบานสิเพอกำลังชิวมาโรยตัวปอนี่ตาประบาดเลยตามปัดการสวายโรเอกสารยงเหมือนแมนชั่มเนี่ยสวายโรก็คือลูกครูอับดุลลอฮ์จีเนี่ยสวายโรให้กอดบานรีบกรงในขนมการเซหายสลายหายเอกสารยงนู้นโดยซาลูกครูกอดอาจมือพิซซ่าอาหรับนั่งพิซซ่ามาเลบานให้ช่วงช่วยกอดภายในพิซซ่าอังกฤษนั่งพิซซ่าบารังโดยเฉพาะยังประเอกสารมันชราเนี่ยประเทศผมมวยผมเปิดเอกสารหนึ่งยังมีสภาพมาจำนวนได้ดอกสรังปีสภาพพิซซ่าขมายโดยเฉพาะสภาพประวัติศาสตร์ขมายบอลลูนดันรูจันทราบดจีดามได้ยังสรังกลุ่มโชว์นี้ตามปัตเตอร์การสวายโรเอกสารเบอร์นี้ยังปีสมัยใจเชี่ยยังอัปปีบะเตในเครื่องอินเทอร์เน็ตมีนสั่งแต่กรุ๊ปยางได้ยังตระการแต่ให้กับปัตเตอร์เอาไว้เดี๋ยวยังปีบ้าคือการเพียงตัวคลีระเบียงเอกสารมวยหนึ่งเอกสารมวยแต่มีโปรมีสอบคลีหรืออัดในขนมการเชื่อเรื่องหมอกปลาพี่รู้เปิดคลาสวิมีนในขนมเอกสารแต่วิอัดประกาศทวิตรำเตยในขนมประวัติศาสตร์โดยเฉพาะเอาไว้เดี๋ยวยังเพื่อคือยังพิมพ์เตียงตัวโดยเฉพาะหายเติมโปรมีในขนมสิเพื่อหามีแหลกนะสามัญมูลฐานกรอนแต่อาจดังคลามันบานซีจุ่มเลยแต่พี่รู้ยังเอาตอนมีระดับเพียบในขนมการจะเซซีจุ่มเลยโดยเฉพาะพี่รู้แต่
សមត្ថភាពនៅក្នុងការផ្ទៀងផ្ទាត់ឯកសារយោងរបស់យើងនៅមានកម្រិតនៅឡើយដែរបាទ លោកអាចជួយជម្រាបពីសង្ខេបខ្លីៗពីចំណុចមួយនៃក្នុងនៃសំខាន់ដែលក្រុមការងារលោកចង់ក្រងសិភៅនេះឡើងមកទេតែចំណុចមួយយើងមានបំណងរៀបរាប់ពីប្រវត្តិអីខ្លះនេះក្នុងសិភៅនេះផ្ដោតបញ្ហាទៅលើបញ្ហា3សំខាន់ទី1គឺរាជវង្សតើនគរចាមចាប់ផ្ដើមពីរាជវង្សស្ដេចហ្នឹងបន្តពីមួយទៅមួយហ្នឹងណាងដូចម្ដេចហើយមានរាជវង្សណាខ្លះដែលល្បីល្បាញនៅក្នុងប្រវត្តិសាស្ត្រចាមអញ្ចឹងតួអង្គព្រះមហាក្សត្រនីមួយៗនៅក្នុងរាជវង្សនីមួយៗហ្នឹងយើងចាប់ផ្ដើមសង្កត់ធ្ងន់ទៅលើពនាមរបស់ព្រះមហាក្សត្រនោះពីព្រោះសូម្បីតែជនជាតិចាមខ្លួនឯងអត់ដែលឮពនាមរបស់ព្រះមហាក្សត្រទាំងអស់នោះផងអញ្ចឹងបញ្ហាទី1គឺផ្ដោតទៅលើរាជវង្សបញ្ហាទី2គឺផ្ដោតទៅលើរាជធានីដែលផ្ដោតទៅលើទីតាំងនៃការកសាងព្រោះចាមមានរាជធានី5ដែលយើងបានកត់សម្គាល់ឃើញហើយយើងបានបញ្ចូលនៅក្នុងសភៅនេះដើម្បីឲ្យពួកគាត់ស្គាល់ថាការផ្លាស់ប្ដូររាជធានីចុះឡើងអីហ្នឹងវាជារឿងធម្មតានៃប្រវត្តិសាស្ត្រមួយដែលនគរណាក៏មានដែរដូច្នេះផ្នែកទី2យើងផ្ដោតសំខាន់ទៅលើទីតាំងរាជធានីហើយផ្នែកទី3គឺយើងផ្ដោតសំខាន់ទៅលើសង្គ្រាមនិងដំណើរការនៃការឈ្លានពាននិងការបាត់បង់ទឹកដីរបស់ចាមដែរអ្វីត្បិតតែយើងមិនបានពិពណ៌នាពិស្ដារក៏ប៉ុន្តែអ្វីដែលយើងផ្ដល់ឲ្យវាតិចប៉ុន្តែវាពិតខ្ញុំគួរតែនិយាយបែបហ្នឹងជាងឧទាហរណ៍បញ្ហាសង្គ្រាមចាមខ្មែរក៏យើងត្រូវបានលើកឡើងយ៉ាងល្អិតល្អន់កន្លងមកយើងធ្លាប់ឮគេនិយាយច្រើនអំពីសង្គ្រាមចាមខ្មែរតាមរយៈចម្លាក់ប្រាសាទបាយ័នប៉ុន្តែព័ត៌មានច្រើនជាងនោះក៏យើងអត់សូវបានដឹងដូច្នេះយើងបានបញ្ចូលព័ត៌មានមួយផ្នែកទៀតទាក់ទងមួយសង្គ្រាមចាមខ្មែរសង្គ្រាមចាមជាមួយនឹងអាណាមសង្គ្រាមចាមជាមួយម៉ុងហ្គោលទៅទៀតដូច្នេះយើងមានខ្ញុំគិតថាបែងចែកជា3ទី1គឺរាជវង្សបញ្ហារាជធានីនិងបញ្ហាសង្គ្រាមនិងការឈ្លានពាននឹងឯងបាទក្រៅពីចាមជនជាតិចាមផ្ទាល់ដែលគួរតែអានសិភៅនោះតើលោកយល់ថាសិភៅមួយនេះគួរតែសាធារណជនទូទៅគាត់សិក្សាស្វែងយល់ដែរទេចា៎បាទតាមពិតទៅនេះជាការសំខាន់មួយដែលយើងគិតថាសិភៅដែលនិយាយអំពីចាមមិនមែនចាំបាច់ត្រូវតែអានចាមជាអ្នកអានទេជនជាតិខ្មែរយើងក៏មានទម្លាប់មួយភាគច្រើនគាត់ចូលចិត្តស្ដាប់ការនិយាយនិទានជាងការអានប្រវត្តិសាស្ត្រដូច្នេះវាបង្កើតបានទៅជាការភ័ន្តច្រឡំផ្នែកប្រវត្តិសាស្ត្រដោយការមិនអាចបែងចែកស្អីជារឿងនិទានស្អីជាប្រវត្តិសាស្ត្របានរឿងបញ្ហានគរចាមដូចគ្នាខ្ញុំជឿថាសាធារណជនខ្មែរភាគច្រើនធ្លាប់បានឮអំពីនគរចាមប៉ុន្តែអាមូលហេតុនៃការដួលរលំនៃនគរចាមហ្នឹងវាคล้ายទៅជារឿងនិទានពេលខ្លះវាคล้ายទៅជារឿងចំអកលេងសើចដែលខ្ញុំខ្លួនឯងដែលជាអ្នកស្រាវជ្រាវក៏ខ្ញុំមានការភ្ញាក់ផ្អើលដែរពីព្រោះយើងធ្លាប់ជឿខុសទៅលើអ្វីដែលមានការនិទានកន្លងមកប៉ុន្តែនៅពេលដែលយើងមកសរសេរប្រវត្តិសាស្ត្របានយើងដឹងថាតាមពិតការដួលរលំនៃនគរចាំប៉ាវាជារឿងមួយដែលមិនមែនជាកំហុសមួយដែលត្រូវដាក់បន្ទុកប៉ុន្តែវាជាអ្វីមួយដែលយើងត្រូវរៀនសូត្រពីវាយ៉ាងខ្លាំងមែនទែនព្រោះវាជាបទពិសោធន៍មួយដែលកើតឡើងនៅក្នុងតំបន់របស់យើងដែលវាមានន័យថាវាក៏អាចកើតឡើងចំពោះយើងដែរហ្នឹងហើយបាទក្រៅពីសិភៅមួយនេះតើក្រុមការងាររបស់លោកហើយពិសេសក្នុងនាមជាអ្នកសិក្សាប្រវត្តិសាស្ត្រអ្នកដែលចូលចិត្តប្រវត្តិសាស្ត្រមរុតតើនឹងត្រៀមចងក្រងឯកសារក៏ដូចជាប្រវត្តិសាវតានៃនគរចម្ប៉ាផ្នែកណាទៀតដើម្បីឲ្យសាធារណជនគាត់បន្តតាមដានបាទការងារនេះតាមពិតទៅខ្ញុំមិនមានបំណងវែងឆ្ងាយជាមួយនឹងការងារពីព្រោះខ្ញុំចង់ឲ្យសិភៅអំពីប្រវត្តិសាស្ត្រចាមត្រូវបានជនជាតិចាមជាអ្នករៀបចំ 100% ជាងអ្វីត្បិតតែខ្ញុំបានចូលរួមលើកនេះអាចថាជាការផ្ចង់ផ្ដើមមួយការចូលរួមផ្ចង់ផ្ដើមសិនហើយស្នាដៃបន្តមកទៀតដែលយើងកំពុងតែពិនិត្យនិងរៀបចំនោះគឺយើងនឹងរៀបចំបរិយាប្រវត្តិរបស់ព្រះមហាក្សត្រចាមល្បីៗមួយចំនួនដែលបានរំដោះទឹកដីរបស់ខ្លួនអីហ្នឹងអញ្ចឹងដែលយើងគិតថាមិនត្រឹមយើងបានសរសេរខ្លះនៅក្នុងសៀវភៅនេះគ្រាន់តែជាស្នាដៃបន្តិចបន្តួចស្នាប្រហោះបន្តិចបន្តួចតាក់ទងជាមួយនឹងអ្វីដែលព្រះមហាក្សត្រចាមល្បីៗទាំងអស់នោះបានបន្សល់ទុកមកប៉ុន្តែយើងចង់ឲ្យលំអិតស៊ីជម្រៅអំពីព្រះមហាក្សត្រតែម្ដងយើងនឹងជ្រើសរើសព្រះមហាក្សត្រឥឡូវនេះយើងបានជ្រើសរើសព្រះមហាក្សត្រ2អង្គដែលខ្ញុំមិនទាន់អាចជម្រាបបានទេពីព្រោះនៅក្នុងដំណើរការនៅក្នុងការជ្រើសរើសនិងរៀបចំដែរយើងជ្រើសរើសព្រះមហាក្សត្រ2អង្គដើម្បីលំអិតដើម្បីរៀបចំលំអិតអំពីប្រវត្តិរបស់ព្រះអង្គនឹងស្នាប្រហោះដែលព្រះអង្គបានរំដោះទឹកដីកសាងប្រាសាទអីអញ្ចឹងទៅប៉ុន្តែជាទស្សនវិស័យនៅក្នុងពេលអនាគតខ្ញុំតែងតែជំរុញហើយនឹងកំពុងតែជំរុញឲ្យអ្នកស្រាវជ្រាវចាមមួយចំនួនទាំងជាចាមនៅស្រុកខ្មែរនិងចាមនៅបរទេសជាដើមរួបគ្នានៅក្នុងការរៀបចំសៀវភៅប្រវត្តិសាស្ត្រមួយដែល
ជាស្នាដៃរបស់ជនជាតិខ្លួនឯងនោះវាមានតម្លៃម្យ៉ាងមកកម្រិតថែមទៀតដែរបាទ ចាបោះពុំលើកទី1នេះមានប្រមាណ100ក្បាលហើយថាតើមានការគ្រប់គ្រងកម្រិតណាដែរលោកបានទេ តាមពិតទៅការបោះពុំលើកទី1នេះវាជាការបោះពុំសាកល្បងសិនហើយយើងទៅតែបោះពុំសិភៅនេះបោះពុំលើកទី1ប្រហែលជា200ក្បាលប៉ុណ្ណឹងទេពីព្រោះថវិកាដែលបានមកហ្នឹងគឺមានសប្បុរសជនមួយចំនួនហ្នឹងគាត់បានចូលរួមបន្តិចបន្តួចយើងក៏សម្រេចចិត្តបោះពុំឲ្យសាកល្បងចែកផ្សាយដើម្បីពិនិត្យមើលការគ្រប់គ្រងប៉ុន្តែជាភ័ព្វល្អដែរយើង200ក្បាលយើងលក់តែ2ថ្ងៃទេអស់អាចមានកម្រងបោះពុនបន្ថែមយើងនឹងបោះពុំសប្តាហ៍ក្រោយបន្ថែមទៀត ប្រមាណ100ក្បាលយើងអត់ទាន់ទេព្រោះយើងកំពុងតែប្រមូលថវិកាហើយនឹងពវល់ថវិកាដែលយើងលក់បានហ្នឹងរៀបចំហើយនឹងយើងបន្ថែមព័ត៌មាននិងកែតម្រូវព័ត៌មានមួយចំនួនដែលអ្នកអានគាត់ជួយមើលដែរពេលហ្នឹងហើយយើងភាគច្រើនជាបញ្ហាអក្ខរាវិរុទ្ធទេមែនទែនទៅបាទចឹងនិយាយថាតើបើសិនជាសាធារណជនគាត់ចង់ចាប់អារម្មណ៍ចង់ទិញជាវសិភៅនេះតើគាត់អាចរកតាមទំនាក់ទំនងតាមណាដែរលោកបានទេសប្តាហ៍ថ្ងៃនេះយើងមានបណ្ណាគារ2ដែរសម្រាប់ចែកចាយសិភៅនេះមួយនៅបាត់ដំបងមួយនៅភ្នំពេញនៅបាត់ដំបងមានបណ្ណាគារអន្តរទេវីដែលយើងអាចទៅរកបាននៅភ្នំពេញយើងមានបណ្ណាតូបកាសែតពន្លឺវិទ្យាដែលភាគច្រើនសាធារណជនបានស្គាល់ហើយគាត់បានយកសិភៅនេះទៅដាក់ប៉ុន្តែបន្ទាប់ពីការបោះពុំលើកក្រោយយើងនឹងពង្រីកការចែកចាយនិងបន្ថែមទៀតដែរបាទចាសិភៅមួយក្បាលប្រហែលដែរសិភៅនេះតម្លៃត្រឹមតែ 15,000 រៀលប៉ុណ្ណោះមូលហេតុនៃការធ្វើសិភៅនេះតម្លៃឲ្យថោកហ្នឹងតាមពិតទៅសូម្បីតែអ្នកដែលលក់បន្តពីយើងហ្នឹងក៏គាត់ឆ្ងល់ដែរតែហេតុអីយើងលក់សិភៅថោកពីព្រោះតម្លៃ 15,000 រៀលសប្តាហ៍ថ្ងៃស្ទើរតែអត់មានទេសិភៅហើយគោលបំណងរបស់យើងគឺចែកចាយមិនមែនរកស៊ីទេដូច្នេះសិភៅនេះតាមពិតខ្ញុំមានបំណងឲ្យវាទាបជាងនឹងទៀតគ្រាន់តែថាការបោះពុំយើងតិចវាថ្លៃដើមខ្ពស់បើយើងបោះពុំច្រើនថ្លៃដើមវាអាចធ្លាក់ទាបអញ្ចឹងណាប៉ុន្តែខ្ញុំគិតថាប្រមាណ 15,000 រៀលសម្រាប់កម្រិតជីវភាពសិស្សក៏ដោយក៏អាចមានលទ្ធភាពនៅក្នុងការអានសិភៅនេះបានដែរហើយក្នុងនោះក៏យើងផ្ដល់វិភាគទានមានន័យថាផ្ដល់បរិច្ចាគសិភៅនេះទៅកាន់បណ្ដាល័យផ្សេងនិងទីតាំងធំមួយចំនួនបានច្រើនផងដែរបាទអ្វីដែលជាសារចុងក្រោយរបស់លោកក្នុងនាមជាសហអ្នករៀបចំអ្នកនិពន្ធក៏សហអ្នករៀបចំសិភៅនេះឡើងថាតើស្អីជាមោទនភាពរបស់លោកក្នុងការចូលរួមចងក្រងពីសវនានៃនគរចម្ប៉ាបាទខ្ញុំសប្បាយចិត្តបំផុតហ្នឹងគឺនៅពេលដែលឃើញសាធារណជនខ្មែរចាប់អារម្មណ៍អានតាមពិតយើងមិនចម្លើយចិត្តទេដែលជនជាតិចាមគាត់ចាប់អារម្មណ៍អានទៅលើសិភៅនេះពីព្រោះជាសាវតារបស់គាត់តែខ្ញុំសប្បាយចិត្តមួយយ៉ាងហ្នឹងគឺយើងឃើញអ្នកសិក្សាខ្មែរមួយចំនួនហ្នឹងគាត់ចាប់អារម្មណ៍ចង់ដឹងចង់យល់ហើយការចង់ដឹងនេះវាធ្វើឲ្យខ្ញុំស្រាលចិត្តនៅត្រង់ថានៅពេលដែលគាត់អានឯកសារគាត់នឹងជំរុះគេហៅ stereotype គំនិតដែលគាត់ធ្លាប់ជឿកន្លងមកតាមរយៈការនិទានអត់ត្រឹមត្រូវណាហើយបញ្ហានេះក៏មិនមែនផ្ដោតតែលើបញ្ហានគរចាមតែបញ្ហាប្រវត្តិសាស្ត្រខ្មែរកាន់តែសំខាន់ជាងនោះទៀតពីព្រោះបើមើលតាមបណ្ដាញសង្គមយើងនៅតែឃើញថាប្រជាជនមួយចំនួនជ្រើសរើសការស្ដាប់ការនិទានជាងការស្ដាប់អ្នកជំនាញនិងអានសៀវភៅប្រវត្តិសាស្ត្រដូច្នេះយើងគិតថាការរៀបចំសៀវភៅដែលមានលក្ខណៈជាឯកសារស្រាវជ្រាវសប្តាហ៍ថ្ងៃក៏មានតិចដែរនៅក្នុងភាសាយើងគឺគេធ្វើបន្លំលោកគេធ្វើសៀវភៅលើកទឹកចិត្តអីផ្សេងប៉ុន្តែឯកសារស្រាវជ្រាវយើងមានតិចដូចខ្ញុំខ្លួនឯងខ្ញុំសប្បាយចិត្តដែលខ្ញុំបានចូលរួមចំណែកនៅក្នុងការធ្វើឯកសារស្រាវជ្រាវមួយដែលវានឹងក្លាយជាទុនសម្រាប់អ្នកស្រាវជ្រាវពេលក្រោយទៀតដែរបាទចាអរគុណលោកបានដេចាអរគុណជំរាបលាបងសៀវភៅមានប៉ុន្មានភាសាសៀវភៅនេះធ្វើតែខ្មែរទេឥឡូវនេះបាទខ្ញុំមាន version ជាចម្ប៉ាជាអីជាអង់គ្លេសអីយើងអត់មានអ្នកជំនាញភាសាចាមទេឥឡូវហ្នឹងណាគ្រាន់តែមក clear ដែលយើងធ្វើនៅលើគម្របនេះយើងត្រូវការអ្នកជំនាញភាសា3នាក់ដើម្បីធ្វើមានន័យថាអ្នកប្រឹក្សាផ្នែក font គឺយើងធ្វើ font ថ្មីសម្រាប់អក្សរហ្នឹងតែម្ដងហើយអ្នកដែលពិនិត្យវេយ្យាករណ៍ហ្នឹងដោយសារចាមអត់មានវចនានុក្រមដូច្នេះយើងត្រូវបញ្ជូនទៅអ្នកជំនាញផ្នែកភាសាតែម្ដងលោកគ្រូលឹបកើណាគាត់បណ្ឌិតពីស្រុកបារាំងមកហើយបណ្ឌិតទាំងបានមក clear ហ្នឹងយើងចំណាយពេលអស់មួយថ្ងៃដោយសារពាក្យសាវតាហ្នឹងគឺយើងអត់ដឹងថាភាសាចាមសរសេរថាម៉េចអញ្ចឹងយើងស្នើទៅម្នាក់ឲ្យយោបល់ទៅម្នាក់ទៀតថាអត់ទេវេយ្យាករណ៍ត្រូវទៅសេចេះវិញអញ្ចឹងដោយសារតែយើងអត់មានអ្នកជំនាញភាសាចាមដូច្នេះយើងពិបាកហើយតាមពិតបំណងខ្ញុំចង់ឲ្យធ្វើឯកសារហ្នឹងទៅជាអក្សរចាមភាសាចាមណាប៉ុន្តែទី1យើងអាចចេញផ្សាយបានឧបមាថាអាចចេញផ្សាយបានតែអត់អាចមានអ្នកអានបានទេសូម្បីតែជនជាតិចាមក៏គាត់អត់ចេះអានអក្សរនេះដែរមួយចំនួនធំអញ្ចឹងប៉ុន្តែបើតាក់ទងជាមួយនឹងភាសាអង់គ្លេសតាមពិតទៅយើងមានឯកសារផ្សេងដែលអាចស៊ីជម្រៅជាងនេះបានអាចស៊ីជម្រៅជាងនេះបានន័យថាឯកសារចាស់ដែលអ្នកប្រាជ្ញចំនួនមុនគាត់ធ្វើណា
យើងមានន័យថាវាមានឯកសារច្រើនជាងដូច្នេះយើងអត់ទាន់ឃើញភាពចាំបាច់នៃការបកប្រែឯកសារនេះទៅជាភាសាអង់គ្លេសនៅឡើយទេបាទ